អង្គលីមាននឹងបើនិយាយអំពីមហាចោលនោះកាចសាហាវសម្រាប់គេច្រើនមែនតើយើងគិតថាមិនអាចទូមានអ្នកនឹងបានទេតែព្រះសម្មាសម្ពុទ្ធទៅតែម្ដងទូមានតែម្ដងឯថាព្រះអង្គថាព្រះអង្គឈប់ហើយគឺព្រះអង្គឈប់ធ្វើអំពើបាបនឹងឯងតែអង្គលីមាននៅតែធ្វើអំពើបាបព្រះអង្គពូលត្រឹមតែប៉ុណ្ណឹងអង្គលីមាភ្ញាក់ខ្លួនភ្ញាក់ស្មារតីសូមនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាហើយនេះអាត្មាចូលរួមគុណរបស់ព្រះសម្មាសម្ពុទ្ធបើនិយាយអំពីគុណព្រះសម្មាសម្ពុទ្ធគឺច្រើនខ្លាំងមែនតែនតែថ្ងៃនេះក៏អាត្មាភាពលើកគុណមួយហើយព្រះអង្គប្រណិមថាបរិស័ទតមសារថេព្រះអង្គជាអ្នកទូមាននៅមនុស្សនិងទេវតាជាការពិតណាស់ថាព្រះសម្មាសម្ពុទ្ធមានសភាពអស្ចារ្យម្យ៉ាងដែលមិនមានសាវកណាធ្វើបានដោយព្រះអង្គបងគុណត្រង់ថាយ៉ាងម៉េចត្រង់ថាមនុស្សដែលហួសវិស័យនៃការបដៅយើងអត់ដឹងថាមនុស្សនឹងបដៅបានទេតែព្រះសម្មាសម្ពុទ្ធព្រះអង្គអាចបដៅមនុស្សនឹងបានលើកតួយ៉ាងដូចជាអង្គលីមាអង្គលីមាននឹងបើនិយាយអំពីមហាចោលនោះកាចសាហាវសម្រាប់គេច្រើនមែនតើយើងគិតថាមិនអាចទូមានអ្នកនឹងបានទេតែព្រះសម្មាសម្ពុទ្ធទៅតែម្ដងទូមានតែម្ដងឯថាព្រះអង្គថាព្រះអង្គឈប់ហើយគឺព្រះអង្គឈប់ធ្វើអំពើបាបនឹងឯងតែអង្គលីមាននៅតែធ្វើអំពើបាបព្រះអង្គពូលត្រឹមតែប៉ុណ្ណឹងអង្គលីមាភ្ញាក់ខ្លួនភ្ញាក់ស្មារតីទាំងដែលធ្វើបាបរាប់សិបឆ្នាំមិនក៏មិនភ្ញាក់ព្រះអង្គពូលពាក្យត្រឹមតែ1ម៉ាត់2ម៉ាត់នឹងបែរជាភ្ញាក់ខ្លួនណាបងមកបួសនៅក្នុងព្រះពុទ្ធសាសនានឹងដែរត្រង់ចំណុចនឹងឯងយើងពោសរសើរគុណថាព្រះអង្គជាអ្នកទូមាននៅមនុស្សនិងទេវតាដែលអាចគូទូមានបានហ្នឹងគឺត្រង់ចំណុចហ្នឹងឯងមិនមែនត្រឹមតែមនុស្សមិនមែនត្រឹមតែទេវតាទេសូមបីតែសត្វដេរឆានសត្វកាចដ៏ច្រើនយើងនិយាយដូចដំរីណាឡាគិរីក៏ព្រះអង្គទូមានបានព្រះអង្គផ្សាយមេត្តាចិត្តដំរីនឹងចុះមកក្បែរព្រះអង្គហ្នឹងទេហើយមានព្រះអង្គទូមានផ្សាញ់នេះអីផ្សេងផ្សេងទៀតធ្វើឲ្យអ្នកនឹងកើតសេចក្តីជ្រះថ្លាមានសិលមានសរណគមជាច្រើនទៀតហើយញាតិញោមសិក្សាទៅក្នុងពធនោះថាសត្វកាចកាចយ៉ាងណាក៏ដោយតែព្រះអង្គនៅតែទូមានបានតែតាមការពិតទៅកុំភ្លេចថាដោយសារសត្វទាំងអស់នឹងធ្លាប់មានឧបនិស្ស័យនិសមមកដើម្បីនឹងទូមានបានផងដែរទើបព្រះអង្គអាចទូមានបានប្រសិនបើអ្នកណាខ្លះដែលគ្មានឧបនិស្ស័យសូម្បីតែបន្តិចបន្តួចសោះព្រះអង្គអត់អាចផ្លាស់ប្ដូរនិស័យរបស់អ្នកនឹងដើម្បីឲ្យទូមានបានទេព្រោះអ្នកនឹងហ្នឹងគឺហួសអំពីវិស័យនៃការទូមានដោយពួកនេរថីជាច្រើនដូចជាអាចារ្យសញ្ញ័យអញ្ចឹងព្រះអង្គក៏មិនអាចទូមានបានដូចគ្នាដែរបងតែនិយាយអំពីអ្នកដែលមានឧបនិស្ស័យហើយនៅមានសភាពរឹងរូសនៅមានសភាពប្របាបពីដៅហើយយើងគិតថាមនុស្សនឹងនិយាយលេងកើតហើយមនុស្សនឹងស្ដាប់លេងបានហើយគ្មានអ្នកណាអាចបដៅមនុស្សនឹងបានទេតែព្រះសម្មាសម្ពុទ្ធព្រះអង្គនៅអាចប្រដៅបុគ្គលនឹងបានទៀតដូចមាញ់មាញ់ថាពាក្យលើកអង្គលីមៀលអញ្ចឹងទៅហើយមានដូចជាព្រៀនខ្លះដែលមិឆាទិដ្ឋិអបដូចនៅក្នុងគេថាធម្មបទសំដែងអំពីអតិណពុពកៈព្រៀមមួយហើយព្រៀមនឹងតាំងពីកើតមករហូតដល់មានកូនកន្លោះនឹងហើយអត់ដែរចេះឲ្យទានសូម្បីតែបន្តិចបន្តួច
ព្រះអង្គប្រើមធ្យោបាយទាញឧបាសកនឹងឲ្យមានសទ្ធារហូតដល់ថាសម្រេចនៅសោតាបត្តិមគ្គសម្រេចនៅសោតាបត្តិផលដោយការប្រកាសសម្ដែងធម៌ត្រឹមតែមួយក្រែប៉ុណ្ណោះចំណុចនឹងឯងដែលយើងឃើញថាព្រះសម្មាសម្ពុទ្ធព្រះអង្គមានសភាពអស្ចារ្យមួយដែលថាអាចទូមាននៅមនុស្សដែលប្របាក់បដាយជាទេវបំផុតសូម្បីតែទេវតាពួកយក្សនៅក្នុងពធព្រះអង្គទូមានពកាព្រំដែលពកាព្រំនឹងមានទិដ្ឋិមុមុតរឹងត្អឹងប្របាក់បដាយប្របាក់ទូមានព្រះអង្គទូមានពកាព្រំបានយក្សអឡវកយក្សអូអឡវកយក្សនឹងរឹងត្អឹងរឹងរូសមែនតើបងបើសូម្បីម្ដាយឪពុកនឹងក៏បដៅមិនស្ដាប់ផងមានន័យថាមិនដឹងថានិយាយរបៀបម៉េចវាហួសពីការនិយាយចរិតរឹងត្អឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទៅទូមានអឡវកយៈនឹងដល់កន្លែងនៅផ្ទាល់តែម្ដងដោយសារអីដោយសារព្រះអង្គឃើញឧបនិស្ស័យនៃអឡវកយៈនឹងធ្លាប់មិនសមមកទាំងដែលយើងមើលទស្សនវិជ្ជាជាក់ស្ដែងថាអឡវកយៈនឹងនិយាយអត់បានទេម្ដាយឪពុកក៏មិនស្ដាប់អ្នកណាអ្នកណានិយាយក៏មិនស្ដាប់ចរិតរឹងត្អឹងនេះដល់ពេលព្រះសម្មាសម្ពុទ្ធព្រះអង្គមើលឧបនិស្ស័យយៈនឹងធ្លាប់ស្ដាប់ធម៌តាំងពីក្មេងៗមកម្ដាយធ្លាប់ស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធពនាមកសបៈហ្នឹងទៅដល់ពេលម្ដាយស្ដាប់ធម៌ហើយយកធម៌ហ្នឹងទូមានកូនឯកូនហ្នឹងស្ដាប់ធម៌តាំងពីតូចមកហើយភ្លេចធម៌ហ្នឹងទៅបើនៅចាំទៅសំណួរហ្នឹងទៅដល់ពេលព្រះអង្គមកបណ្ដៅព្រះអង្គមកទូមានយកធម៌ហ្នឹងមកសាកសួរព្រះអង្គសម្ដែងធម៌ហ្នឹងសារជាថ្មីធ្វើឲ្យយៈហ្នឹងបានសម្រេចសោតាទៅបងអាហ្នឹងគឺជាសភាពអស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធដែលថាមនុស្សដែលពិបាកទូមានយ៉ាងណាមនុស្សដែលប្របាក់បដាយយ៉ាងណាទេវតាពួកយក្សដែលប្របាក់បដាយយ៉ាងណាប្របាក់ទូមានយ៉ាងណាសូម្បីតែសត្វដែលឆានដែលកាចសាហាវហ្នឹងក៏ព្រះសម្មាសម្ពុទ្ធអាចទូមានឲ្យតាំងនៅក្នុងប្រយោជន៍អ្នកខ្លះព្រះអង្គទាញឲ្យចូលក្នុងសរណគមនឹងសិលអ្នកខ្លះព្រះអង្គឲ្យតាំងនៅក្នុងគុណគឺឈានសមាបត្តិអ្នកខ្លះទៀតព្រះអង្គទូមានឲ្យតាំងនៅក្នុងមគ្គក្នុងផលអ្នកខ្លះទៀតព្រះអង្គទូមានរហូតដល់សម្រេចនៅព្រះអរហន្តនឹងគឺជាសភាពអស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមានសមត្ថភាពពិសេសដែលអាចទូមាននៅមនុស្សដែរដែលមើលទៅសូម្បីតែប្របាក់ទូមានក៏ព្រះអង្គនៅតែទូមានបានសូមអនុមោទនា